ហើយនឹងស្នាមញញឹមរបស់បងប្អូនទាំងអស់គ្នាមើលទៅពិតជាសប្បាយរីករាយណាស់សូមសម្លេងហ៊ោម្ដងទៀតមកបាទអំបាញ់មិញនេះទស្សនិកជនកំពុងតែជក់ចិត្តនិងដិតអារម្មណ៍ជាមួយនឹងការប្រកបពាក្យភាសាខ្មែរនិងភាសាអង់គ្លេសឥឡូវនេះយើងបានបញ្ចប់វគ្គទី1ហើយហើយក៏ដឹងលទ្ធផលបន្តអសនផងដែរបងប្អូនដែលមានឯកសណ្ឋានពណ៌សគឺបងប្អូនមកពីវិទ្យាល័យហ៊ុនសែនសេរីភាពគឺទទួលបានពិន្ទុចំនួន8ពិន្ទុបាទចំណាយឲ្យបងប្អូនដែលមានឯកសណ្ឋានពណ៌ក្រហមដឹកនាំដោយលោកគ្រូខៀងនៅក្នុងវគ្គទី1ទទួលពិន្ទុទាំងអស់ជាបណ្ដោះអាសន្នចំនួន9ពិន្ទុបាទឃើញថាផ្លត់ស្ទៀតតែបន្តិចឯនិរតបាត់បង់អស់មួយពិន្ទុប៉ុន្តែមិនជាបញ្ហាមែនមិនជាបញ្ហាទេសម្រាប់បងប្អូនដែលមកពីវិទ្យាល័យសេរីភាពទៅអត់បាទដូច្នេះនេះថានៅក្នុងវគ្គនេះគឺជាវគ្គមួយគេហៅថាវគ្គចុងក្រោយនៃកម្មវិធីប្រាវរបស់យើងគឺតម្រូវឲ្យបងប្អូនលេងហ្គេមប្រាវរបស់យើងហើយឆ្លើយនៅសំណួរចំណេះដឹងទូទៅហ៊ុនសែនសេរីភាពជឿជាក់ថាវិទ្យាល័យខ្លួនណាទទួលបានជ័យលាភីអត់ប្រមាណ100ខ្ញុំសូមសួរមួយទៀតចូលចំណាយឯវិទ្យាល័យច្បារអំពៅនិងបន្ធូរដៃឲ្យគេអត់ជឿជាក់ប្រមាណ100 105លោកគ្រូតា105ចាមុននឹងរៀបរាប់នៅឬក៏ប្រាប់នៅរបៀបនៃការលេងហ្គេមឬមួយក៏ហ្គេមរបស់យើងនាងខ្ញុំសូមប្រកាសចានៅព័ត៌មានខ្លះៗតាក់ទងទៅនឹងសួនកំសាន្តទំនើប Dreamland សិនសួនកំសាន្តទំនើប Dreamland សូមជម្រាបជូនដំណឹងដល់ប្រិយមិត្តភ្ញៀវកិត្តិយសដែលនិយមគាំទ្រសួនកំសាន្តទាំងអស់ឲ្យបានជ្រាបថាសួនកំសាន្ត Dreamland តែងតែមានប្រូម៉ូសិនពិសេសសម្រាប់ភ្ញៀវក៏ដោយប្រិយមិត្តទាំងអស់ដូចជាសម្រាប់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រសម្បត្តិចូលកំសាន្ត Dreamland ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតម្លៃសម្បត្តិ 2,000 រៀលហើយសម្បត្តិចូលកំសាន្តអាចបដូរជាឧបករណ៍កំសាន្តបានរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យចំណាយត្រឹមតែ2ដុល្លារប៉ុណ្ណោះលោកអ្នកនឹងទទួលបានភាពរីករាយជាមួយការជិះឧបករណ៍កំសាន្តទាំងអស់របស់ Dreamland ដោយសេរីដូចជាឡានបុកគ្នាសំពៅចោលសមុទ្រកាឡាទីកាកន្ត្រកយក្សនិងឧបករណ៍កំសាន្តជាច្រើនទៀតរួមមានសួនទឹក Water Splash ថ្មីសម្រាប់កុមារក៏ហ្វ្រីដែរព្រមទាំងបានរីករាយជាមួយការប្រគំតន្ត្រីការសម្ដែងឈុតឆាកកំ plaign ការលេងល្បែងកំសាន្តនិងមានឱកាសឈ្នះរង្វាន់សម្បត្តិជាឧបករណ៍ជាច្រើនទៀតសួនកំសាន្ត Dreamland ក៏មានអាងហែលទឹកដ៏ស្រស់ស្អាតសម្រាប់កូនក្មេងនិងមនុស្សចាស់អាចហែលលេងកំសាន្តផងដែរតម្លៃត្រឹមតែ3ដុល្លារប៉ុណ្ណោះរាល់ព័ត៌មានទាំងអស់ទស្សនិកជនអាចខលមកបងសាវរីបានតាមលេខទូរស័ព្ទ093723345អាស័យដ្ឋានទួលមុខ Nagavel អរគុណបាទអរគុណច្រើនឥឡូវនេះមុនពេលដែលយើងចាប់ផ្ដើមនៅកម្មវិធីសូមតំណាងឲ្យបងប្អូនឥឡូវសូមឲ្យលោកគ្រូចាត់ចំនួនបងប្អូនចាត់ចំនួនតែម្ដងចង់ដឹងថាតើក្រុមមួយណាជាអ្នកប្រកួតមុនហើយក្រុមមួយណាទៀតជាគណៈកម្មការដូច្នេះសូមតំណាងឲ្យលោកគ្រូសេរីភិននិងលោកគ្រូជាស្មាមបើចាត់តើក្រុមប្រកួតចាំមុនចាំលោកគ្រូទីបានមុនចុះចាំមុនទីបានមុនអ៎អូគណៈកម្មការចាអញ្ចឹងយើងដឹងហ่ะចាំមុនបានក្រោយទៅចាដូច្នេះសូមបញ្ជាក់ម្ដងទៀតថាបងប្អូនដែលមកពីវិទ្យាល័យច្បារអំពៅជាអ្នកប្រកួតមុនចំពោះបងប្អូនដែលមកពីវិទ្យាល័យហ៊ុនសែនសេរីភាពធ្វើជាគណៈកម្មការច
ចាចង់ស្ដាប់នៅលក្ខន្តិកាឡើយអត់ចង់អត់ចង់ចាអញ្ចឹងស្ដាប់ទាំងអស់គ្នាសប្ដាហ៍នេះគឺប្លែកដែលសារបងប្អូននឹងជួបនៅហ្គេមមួយទៀតដែលថាធ្វើឲ្យបងប្អូនហ្នឹងបងធ្លាប់ដងទឹកហ៎ធ្លាប់ឯណោះអ្នកគាំទ្រធ្លាប់ដងទឹកអត់ធ្លាប់ចាអញ្ចឹងយើងដឹងនៅវិធីនៃការដងទឹកឯមែនទេអញ្ចឹងសូមឲ្យបងប្អូនខាងវិទ្យាល័យសេរីភាពឬខាងនោះតែម្ដងណាចាខាងច្បារអំពើជាអ្នកប្រកួតមកគាត់មកកាន់តែម្ដងតោះក្នុងហ្គេមសប្ដាហ៍នេះគឺតម្រូវឲ្យបងប្អូនទាំងពីរក្រុមរកតិចនិចបែបណាដងទឹកនេះឲ្យនៅម្ខាងព្រោះឯកែវរបស់យើងគឺចំហទាំងសងខាងអញ្ចឹងបងប្អូនរកតិចនិចយ៉ាងណាឲ្យទឹកនៅក្នុងកែវមួយបន្ទាប់មកទៀតបងប្អូនបន្តទៅដាក់ចាក់នៅចាដបទឹករបស់យើងឲ្យពេញចាពេញមួយដបនេះទើបបងប្អូនមានសិទ្ធិទៅឆ្លើយសំណួររបស់យើងបាទហើយចំពោះការឆ្លើយសំណួរនេះផងដែរគឺយើងមានចំនួនក្អមរបស់យើងមានចំនួន12ក្អមតែនៅក្នុងក្អមចំនួន12នោះគឺយើងមានសំណួរចំនួន12សំណួរផងដែរហើយសំណួរនោះគឺជាសំណួរចម្រុះគ្នាមានដូចជាសំណួរចរាចរណ៍គ្រោះទឹកចំនួនរូបវិទ្យាគណិតវិទ្យាគីមីវិទ្យាជីវវិទ្យាជាច្រើនពីព្រោះថានេះនៅក្នុងវគ្គនេះគឺតម្រូវឲ្យបងប្អូនឆ្លើយនៅសំណួរចំណេះដឹងទូទៅដូច្នេះសំណួរដែលយើងដាក់នៅក្នុង12ក្អមនេះគឺមានចម្រុះពណ៌អញ្ចឹងនៅពេលដែលបងប្អូនធ្វើការជាក្រុមហើយនៅពេលដែលគាត់ធ្វើឆ្លងកាន់នៅវគ្គទី1នេះហើយគឺតម្រូវឲ្យបងប្អូនឆ្លើយសំណួររួមនៅពេលដែលបងប្អូនឆ្លើយសំណួររួមរួចហើយអស់ទៅបងប្អូនបន្តទៅតង់ទី2ចាស្តាតនៅហ្គេមនេះម្ដងទៀតពេញមួយដបដូចគ្នាទៅបងប្អូនឆ្លើយសំណួរបានអញ្ចឹងយល់ហើយណាយល់ហើយណាអូខេអញ្ចឹងអ្នកគ្រប់ត្រួតទី1ទៅ1ចាទៅតង់ទី2លោកគ្រូព្រួយឆ្លើយព្រួយកម្មវិធីរបស់យើងឲ្យបងប្អូនចេះសហការគ្នាសាមគ្គីគ្នាលោកត្រាតែបងប្អូនឆ្លើយសំណួររួចទាំងពីរទៅបងប្អូនអាចមកធ្វើព្រោះហ្គេមនេះត្រូវការ2នាក់ត្រូវចាមកម្នាក់ឯងក៏បានហើយឆ្លើយម្នាក់ឯងក៏អត់បានចាដូច្នេះយល់ហើយណាដូច្នេះយល់ហើយណាចាដូច្នេះត្រៀមត្រៀមវិទ្យាល័យច្បារអំពើវគ្គទី2សូមចាប់ផ្ដើមបាទឥឡូវនេះរត់ជាមួយនឹងបងទាំងអស់គ្នាចារយៈពេលគឺ5នាទីរយៈពេលគឺ5នាទីត្រៀម2 3 start ចាតោះរកទីណិចខាងណារាជនីអូខេរាជនីជាអ្នកស្រង់ទឹកឡើងហើយចាក់បំពេញដបហើយរកទីណិចបែបណាដើម្បីឲ្យកែវរបស់យើងមានលំនឹងរាជនីដាក់ដល់មកដល់សិនអូនកែវយើងមានលំនឹងហើយរាជនីមកចាអ្នកគ្រប់ត្រួតអាចផ្ដល់ខមមិនបានមកយ៉ាយចូលអត់ចូលអត់ត្រីភាពចូលអត់ត្រីភាពអត់ចូលទេណាចាក់ផត់មកលឿនមកអាចចូលសិលាអូនលើកទៅយេសណាតើលឿនអត់ដឹងទៀតឥឡូវនេះជាគេចាប់ផ្ដើមទេចាប់ផ្ដើមឯងយើងអត់ឲ្យធ្លាក់ឲ្យលឿនគាត់តែផ្លែធ្លាក់ឲ្យលឿនណាអូនធ្លាក់ឲ្យលឿនណាទាញទាញវឹបមកទាញវឹបមកអូខេតោះលើកឲ្យខ្ពស់សិនលើកឲ្យខ្ពស់សិនចាំទម្លាក់ឲ្យដល់កដបសិនអូនទៀងសិលាអ្នកគាត់ត្រូវយើងអាចស្រីប្រាំមិត្តភក្តិយើងណាថាដងបែបណាធ្វើបែបណាឲ្យជាងទៅបានចូលទឹកតារាជនីចាប់ដើមស្រង់ទឹកទៀតហើយដល់យើងសុំបន្តិចចាំទៀងមកមិនថាបានទឹកច្រើនលោកគ្រូចាដាក់ឲ្យដល់កដបសិនហើយឲ្យនឹងកងណាសិលាអារាជនីអូនឯងលើកត្រីអូនឯងធ្វើម៉េចអូនឯងតលាក់ឲ្យដល់កដបនឹងទៅទុកឲ្យសិលាជាអ្នកលើកវិញអូនលើកទឹកហ្នឹងវាឆ្កែនេះវាហើបចេញពីដបឯអូនសិលាណាតិចទៀតអូតិចទៀតឆ្លាក់តែញ៉ាំយូរអត់ព្រមធ្វើអញ្ចឹងតលាក់ទាំងសងខាងអូនតលាក់ឲ្យបងឯងតលាក់គុំទីហើយទុកឲ្យរាជនីជាអ្នកលើកជឿថាមួយកែហ្នឹងពេញអត់ហើយមកភ្លែមួយពេញអត់
បាញ់អើយយកមួយយកមួយអើលើចូលអត់ចូលអត់ចាអាគេទៀតបាញ់អត់លះរីករីបលះទាញញ៉ាំទាញឡើងអើអឺលើកដល់ទៀតម្លាក់វិញអើទាញមកតអូខេបាទចាទីជំនីចូលអត់ចូលអត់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 អើអើដាក់ជន់ហែងទម្លាក់ហែងទម្លាក់គាត់សិនតែចំណងទឹកបាញ់អត់បាញ់អត់អត់រាជនីឯណឹងអើយរាជនីឯណឹងសិលាឆាក់ពេញអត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 ់បាទតិចទៀតតិចទៀតឲ្យលឿនអត់កុំយកពី5ទីមកតបយកអមអីអមអីអត់អមអីអត់អត់បានបានទឹកបិញបានបានចាក់ទឹកចោលឯឡងចាមកលឿនឡើងលឿនឡើងលឿនឡើងមកលឿននេតិយើងអស់ហើយណានេតិរបស់យើងចិត្តគិតហើយជឿថាមិត្តភ័ក្ដិធ្វើបានអត់បានចិត្តអស់មកហើយហើយណើយអានៅម៉ានេតិទៀតអស់ហើយមួយវិចាឥឡូវនេះបងកំពុងតែស្មឹងស្មៃក្នុងការឆ្លើយសំណួរឲ្យមើលសំណួរឲ្យបានច្បាស់ក្នុងការឆ្លើយអត់អីទេយូរយូរទៅដៃមិនទៅចាចាឥឡូវនេះបងកំពុងតែបន្តហ្គេមរបស់បងអូនហើយហើយសំណួររបស់គាត់ធ្វើបាន2ហើយចាំមើលថាអាចធ្វើបានដល់3សំណួរឬក៏អត់ត្រៀមចាឥឡូវនេះជានីកំពុងតែដួសទឹកមកបាទតោះបាទកពបអត់កពបអត់អត់ចូលអត់ចូលអត់ចូលអត់ពេញអត់ពេញអត់អូយតែមិនពេញទេចាពេញអត់ពេញអត់ពេញតតទៀតយកស្គមទី3មកចាមកលឿនឡាចាឥឡូវនេះកំពុងតែគិតឲ្យព្រោះអីសំណួរឬជាមានបញ្ហាបន្តិចដែលថាកំពុងតែត្រូវការគិតច្រើននឹងវិភាសានេះច្រើនចាំមើលថាតើអាចមិត្តភ័ក្ដិយើងអាចឆ្លើយសំណួរនេះបានឬក៏អត់បានអត់បានអត់អត់មិនដឹងចាអូចាញ់ឯងចាញ់ឯងពុកម៉ាក់ចាញ់ឯងតែសេះបានហើយតាតាដល់ត្រូវខុសហើយណាអានឹងត្រូវខុសហាយហាយតោះតោះហាយបើធ្វើទៀតតោះលឿនណាចាចាំមើលថាតាអាចធ្វើឈានដល់4សំណួរឬក៏អត់អញ្ចឹងត្រៀមអស់មកហើយអូយមិនភ័យមួយបាទអូខេឥឡូវយើងមករកសំណួរដែលបងធ្វើអំញមីនេះជាមួយគ្នា1សំណួរ2សំណួរ3សំណួរដូច្នេះសម្រាប់បងប្អូនដែលមកពីវិទ្យាល័យច្បារអំពើទទួលបាន3សំណួរចាដូច្នេះទស្សនាទាំងអស់គ្នាពីសកម្មភាពរបស់បងប្អូនដែលមកពីវិទ្យាល័យហ៊ុនសែនសេរីភាពវិញម្ដងដូច្នេះរយៈពេលគឺ5នាទីដូចគ្នារាប់ជាមួយនឹងបង
1 2 3 start ឥឡូវនេះនេះជាកំពុងតែដងទឹកដាក់ចូលក្នុងដបហើយចាំមើលថាកែវទី1នេះអាចធ្វើបានសម្រេចអត់បាទសម្រេចអត់អត់សម្រេចអត់អត់បាទអត់អោផត់ឲ្យទៅក្រោយតិចអីយ៉ាគួយគួយអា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 យអបាញ់អត់បាញ់អត់បាទអេអត់ចូលទេបាទមួយជុំទៀតលើកលើកលើកអឺបាទកែនឹងបាញ់អត់ជិះទៅធ្វើបាញ់អត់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 បាទបាទអេអូដៃប្លែងទៅអីលើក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 ទៀតលើកលើកអ្នកចាប់ពីក្រោយកុំតាន់អានទៀងទៅទៅអត់តាន់ផត់ផងបាញ់អត់បាញ់អត់បាញ់បាញ់អត់បាញ់ក៏ទៅអឺទៅពីក៏ឆ្នាំពីអូខេអូបុយសាមទូខខខហើយណាបាត់ចប់អើអូនឯងលើកអាតាមេឆានឲ្យស្គៀមអាយេលើកលើកយេបានចិត្តកន្លះដបហើយមានកន្លះដបហីហួយក្រួយវិញតិចអើអ្នកចាអ្នកអាភេត្រាលើកវិញអូនលើកលើកតិចភេត្រាលើកអូនលើកនេះតាភេត្រាលើកយ៉ាពេលអ្នកចាលើកទៀតជំនន់លើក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 ហើយឲ្យឲ្យអាភេត្រាអូនលើកវិញហើពេញអត់អូយចំនួនហ្នឹងបងដឹងខ្ញុំក៏ដឹងដែរបងដឹងថាចំនួនហ្នឹងគេសួរអីខ្ញុំក៏ដឹងដែរចាអូលឿនគេសួរដល់ឯងក្បាលសួរថាចាអាអាស្អីគេដឹងហ៎គេឆ្លើយថាស្អីចេះទេនេះអូយអីគេណាស់អីគេអូហ្នឹងឯងថាថាវាឆ្លើយថាអញ្ចឹងអូចំនួនហ្នឹងអូហ្នឹងហើយឆ្លាក់អីមកឆ្លើយអញ្ចឹងឆ្លាក់ចេញលឿនលឿនលឿនទៅលឿនទៅសេះឲ្យទាំងកវីក្បាលអីទេអឺទៅបាញ់អត់លឿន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 គ្រូចូលលឿនលឿនអញ្ចឹងចូលជួយប្រាប់ក៏បានដែរគ្រូមកឲ្យខ្ញុំមើលប្រាប់លោកអាចប្រាប់បានលោកគ្រូលឿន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 ណាមកណាលឿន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 មកហឹមយាយយាយយាយ
នេះឆាឲ្យនឹងនេះឆាដល់ក៏ដល់ឲ្យឲ្យភ័ត្រាលើកវិញអើអើអើយេយោនេះគេនឹងលើកអើយដាក់ច្រើនមកលោកគ្រូដល់ចាំខាតហ្នឹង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 សអចោលហ្នឹងហ្នឹងលើកលើកលើកបែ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 កលោកគ្រូបែកកាក់អត់ឆ្នាំងទីអឺសំលូនចឡៃខោហ្នឹងអត់ទុនសំលូនយើដល់បាយចឡៃខោសំលូនក៏ស្ដីឡើងទៅបាយនេះបាទបាយមិនបានសំលូនអី3បាទអូខេឃើញថាសំលូនបាន3សំលូនហើយឥឡូវយើងបន្តជាមួយសំលូនទី4 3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 កាល់មកដល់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 នេះឆាអីដល់មកដល់នេះឆាអីនៅឆ្លាមកពីណាមកដល់ទៅត្រូវមកពីយើងអត់ដាក់តម្រូវអាហ្នឹងអាហ្នឹងធ្វើតាមតាមយើងភេត្រាលើកទៀតមកបានមកសំណួរហើយនៅសល់មកទៀតអូយថតតាហូចតិចថតតិចដៃមកណែដៃមកណែមកអូយសោះតែបន្តិចទៀតសោះណែលេងអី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 លេងត្រៀមអូយបេណែអូយមួយបងបងបងអូមានកាច់ចៃដែរចៃចៃណឡងអីអូយណែណែហើយអូមកឥឡូវបងកាមេរ៉ាចូលចាំបន្តិចសំណួរនេះគឺ3បន្ទុកឲ្យបងសរសេរបានក្បាលមិនដឹងថាគាត់សរសេរបានក្បាលនេះលាក់លាក់សិនទៅលាក់ទៅគាត់លាក់តិចខ្ញុំនិយាយនេះសិនដឹងណាអេកុំតឡាមអឃើញថាគាត់សរសេរបានក្បាលមិនដឹងថាក្បាលបន្តិចហ្នឹងបាន1បន្ទុកឬក៏2បន្ទុកទេប៉ុន្តែចាំបញ្ជាក់ផងដែរនិយាយទៅតាមដែរមិនដែរអបាយក៏មកខ្ញុំសុំធ្វើយ៉ាងណាម្ដងបាទគ្រូគ្នាប៉ុន្តែដែរឡែកពួកបងអូនទាំងពីរក្រុមអំបាញ់មិញគឺចាំបាន3សំណួរហើយប៉ុន្តែបងអូននេះលើកគេតាំងតិចលើបានក្បាលបន្តិចក៏មិនដែរការក្បាលបន្តិចមិនដឹងថា1បន្ទុកឬមួយក៏2បន្ទុកទេខ្ញុំចង់កាត់ចែកឲ្យលាក់លាក់ទៅអរិពីរអ្នកនឹងតៃខ្វាន់ដូទាំងពីរអ្នកនេះជួយឲ្យលាក់សិនទៅអរិបង្ហាញតែក្បាលថាឆ្លើយបានជួយហើយចាហើយនិយាយថាមិញមានប័ណ្ណកាចែប័ណ្ណតាអីនេះតាគេចូលគ្រូបានមកពីណាលោកគ្រូលាក់ទៀតគ្រូលាក់ទៀតបាទគាត់មិនគាត់ថាខ្ញុំអត់ខ្វល់រឿងបងអូនលេងមិនខ្ញុំខ្វល់តែរឿងម៉ោងឯងព្រោះគាត់ដល់ម៉ោងភ្លឺគាត់ធៀបកាចែបានមិនមកពីណាលោកគ្រូអើយខ្វល់ហើយទៀតអត់ប្រមាណចំនួនចម្លើយគាត់ចាបាទដូច្នេះលោកគ្រូជួយមិនឯងមើលចាដូច្នេះលោកគ្រូជួយផ្លុំកាចែហៅបងអូនទៅជីហ្គេមអីនៅក្នុងសួនកំសាន្តទំនើបរីមឡេនផងហ៎បន្ទាប់ពីយើងរាប់ចំនួនអូខេច្បាស់លាស់បន្តិចបាទឥឡូវយើងរាប់ចំនួនជាមួយនឹងបងអូនមកពីវិទ្យាល័យហោសាសនាភាពទាំងអស់គ្នាអូនស្ដាប់ស្ដាប់ប្រមាណចំនួនអី1 1 1 1រាប់ខាងណាណាអត់ហ្នឹងឥឡូវចាត់លុយរាប់មុនអូខេ1 2 3 3អស់4ពីចាយខោ10000ដង
អាទី4បាទមើលឆ្លៃខុសឆ្លៃត្រូវទេអត់ដឹងទេអត់ដឹងទេទី2ឆ្លៃខុសទេវគ្គកែសំណួរគឺវគ្គចុងក្រោយដល់ឡាយនៅពេលនេះសូមអញ្ជើញបងប្អូននិងលោកគ្រូទៅលេងឡាយណាទៅលេងឡាយណាក៏បានដែរបងប្អូនចុះចិត្តទៅទាំងអស់គ្នាគឺជាវិធីជាអនុយនេះគឺសបាយហើយបានគ្នាច្រើនទៀតដូច្នេះបានចូលចិត្តជិះចាដូច្នេះត្រៀមខ្លួនហើយនេះជិះជាមួយនឹងបងប្អូនអូខេឥឡូវទាំងអស់គ្នា Are you ready? Yeah! Are you ready? Yeah! អូខេអញ្ចឹងទៅជិះវិធីនៅខាងលើទាំងអស់គ្នាសុខជើញតាចុំមកចុំទេស្បាត់ទៅមកចុំអានោះបើចុំមកបងចាក់ទៅចាក់មកឡើយទៅវិញចាក់ជី1ម៉ោងទៀតអត់មិញហ្នឹងចាឃើញថាជីវីឃើញបាញ់មិញនេះគឺរីករាយនិងសុបាយមែនទេមាននឹងការចូលរួមពីលោកគ្រូឃៀងទៀតជីទៅសុបាយលោកគ្រូសុបាយទាំងភ័យដែរគ្រូសេងលឺជាងគេទៀតបាទហើយសម្រាប់បងប្អូនដែលចូលរួមនៅទីនេះនៅពេលដែលយើងបញ្ចប់កម្មវិធីគឺបងប្អូនអាចជីហ្គេមផ្សេងៗនៅក្នុងសួនកំសាន្តទំនើប Dreamland ដូចជាឡានបុកគ្នាបាទ Twin Twister ចាត្រឹមត្រូវបាទ Dragon Coaster ជាដើមអញ្ចឹងបងប្អូនអាចជិះបានហើយបន្ទាប់ពីយើងសប្បាយនឹងបាញ់មិញនេះគឺនាទីនេះគឺជានាទីដែលប្រកាសលទ្ធផលដូច្នេះបងប្រកាសបងប្អូនឲ្យមកពេលវិទ្យាល័យហ៊ុនសែនសេរីភាពមុនសំណួរលេខ11ប៉ះលើសំណួរសួរថាតើគេធ្វើបុណ្យពិសាបូជានៅថ្ងៃខែណាដើម្បីអ្វី2កលៈបាទបងប្អូនឆ្លើយថានៅថ្ងៃ15កើតខែពិសាប្ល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 ាអត់បានឆ្លើយបន្តទេដោយសារតែនាទីអស់បាទដូច្នេះសូមជូនត្រឹមតែ1ពិន្ទុទេបាទខ្ញុំសូមសម្រាយសំណួរនេះតែម្ដងបាទគេធ្វើបុណ្យពិសាបូជានៅថ្ងៃ15កើតខែពិសាជារៀងរាល់ឆ្នាំដើម្បីអ្វីបាទដើម្បីរំលឹកខួបថ្ងៃព្រះពុទ្ធប្រសូតទី1ទី2រំលឹកខួបថ្ងៃព្រះពុទ្ធបានត្រាស់ដឹងចំណុចទី3រំលឹកខួបថ្ងៃដែលព្រះពុទ្ធចូលបរិនិព្វាននេះគឺជាចម្លើយដែលត្រឹមត្រូវហើយនៅក្នុងសំណួរនេះផងដែរប្រសិនណាបងប្អូនឆ្លើយអត់ខុសតែម្ដងនឹងទទួលបាន3ពិន្ទុបាទសំណួរបន្ទាប់សំណួរសួរថាដោយម្ដេចដែលហៅថាឧស្សាហ៍ហូបបាទឧស្សាហ៍ហូបអនិច្ចកម្មបងប្អូនឆ្លើយថាម៉េចដឹងខ្លួនទេឆ្លើយថាម៉េចឆ្លើយថាម៉េចបាទឆ្លើយថាម៉េច
គាត់ដឹងខ្លួនហើយបាទឥឡូវខ្ញុំសូមសម្រាយសំណួរដែលគាត់បានឆ្លើយអំបញ្ញមិញនេះដែលហៅថាឧស្សាហកម្មពាណិជ្ជកម្មបងឆ្លើយថាគឺជាការអភិវឌ្ឍផ្នែកឧស្សាហកម្មចម្លើយនេះគឺជាចម្លើយដែលផ្ទុយស្រឡះតែម្ដងបាទដូច្នេះសំណួរនេះនឹងមិនបានទទួលពិន្ទុទេសូមចូលរួមសោកស្ដាយសោកស្ដាយបាទដែលហៅថាឧស្សាហកម្មពាណិជ្ជកម្មគឺជារោងចក្រដើរដោយម៉ាស៊ីនស្វ័យប្រវត្តិនេះគឺជាចម្លើយដែលត្រឹមត្រូវបាទសំណួរបន្ទាប់បានទៅលើសំណួរសួរថាតើខ្យល់ជំនោរសមុទ្រ Sea Breeze ជាអ្វីបងឆ្លើយថាជាចលនាខ្យល់ពីសមុទ្រនៅទ្វីបពេលយប់ចម្លើយនេះគឺចម្លើយមួយបាទពងកេះគ្នាសួរត្រូវអត់នេះត្រូវអត់អំលាក់នេះសួរគេឡើយសុំបញ្ជាក់ចម្លើយម្ដងទៀតជាចលនាខ្យល់ពីសមុទ្រទៅទ្វីបនៅពេលយប់ចាមនិតចាសួរសួរប្រត្រាថាត្រូវអត់អត់ដឹងដែរឥឡូវគិតមិនខ្លើបាទចម្លើយនេះគឺជាចម្លើយមួយដែលត្រឹមត្រូវទទួលបានពីបន្ទុកហោលឺណែត្រូវបោះគេមែនមួយទៀតដល់ឯងសំណួរមួយទៀតគឺជាសំណួរអីកុយស្អាមអ្ហ៎កុយស្អាមបាទកុយស្អាមនឹងតែផ្លត់ហីបាទសំណួរកុយស្អាមបានទៅលើសំណួរសួរថាតើមនុស្សពេញវ័យមានសុខភាពល្អអាចបរិច្ចាគឈាមបានប្រមាណដងក្នុងមួយឆ្នាំបងឆ្លើយចម្លើយក3ដងចំពោះស្ត្រី4ដងចំពោះបុរសចា៎បាទចម្លើយក3ដងចំពោះស្ត្រីនិង4ដងចំពោះបុរសខលើសពី4ដងបងឆ្លើយថា3ដងចំពោះស្ត្រីនិង4ដងចំពោះបុរសសំណួរនេះចម្លើយនេះគឺជាចម្លើយមួយដែលត្រឹមត្រូវអូនទទួលបាន2ពិន្ទុបន្ថែមហើយក៏សូមអរគុណសំណួរនេះផងដែរគឺយើងបានមកពីមជ្ឈមណ្ឌលជាតិផ្ដល់ឈាមចាសរុបសរុបពិន្ទុរបស់បងអូននៅក្នុងវគ្គទី1ទទួលបាន8ពិន្ទុហើយនៅក្នុងវគ្គទី2 5ពិន្ទុសរុបទាំងអស់13ពិន្ទុ Yes វិញមកកាន់វិទ្យាល័យច្បារអំពើវិញម្ដងសំណួរថានៅក្នុងដៃនេះខ្ញុំហើយហើយចាគេពងគិតថាខាងនោះត្រូវបានប្រមាណចាញ់គេហើយឈ្នះគេចាតែពងបងណាបានដល់5ដែរក៏ឈ្នះយ៉ាយ៉ាយ៉ាលោកគ្រូ15ឯលោកគ្រូ4បានឯលោកគ្រូចុះចៃដល់4ទៅ4ស្មើ4ស្មើចឹងមិនអាចទេមាន3 3ចាឯង3ទៅ3ផងណាផងណាហូបមួយ3នេះសួរអ្នកប្រគួតឯងសង្ឃឹមខ្លួនឯងបាន3អត់អត់ទេហ៎បានឡាន2ចឹងអូខេ3ឬក៏4 4ឬក៏5ទស្សនាទាំងអស់គ្នាចាសំណួរបងអូនចាប់បានគឺ3សំណួរសំណួរទី1សួរថាតើអ្វីខ្លះដែលជាលក្ខណៈអភិវឌ្ឍឧស្សាហកម្មបងអូនឆ្លើយថាលក្ខណៈអភិវឌ្ឍឧស្សាហកម្មគឺទី1កំណើនតម្រូវការពិភពលោក3ការរីកចម្រើនបច្ចេកទេស3ការរីកចម្រើនវិនិយោគទុននៅក្នុងនិងក្រៅប្រទេសសំណួរមួយនេះគឺបងអូនយេបាយបន្តវ៉ាយតើមកអីយ៉ាងនោះទៅមកអើយទៅមកអើយពីសំណួរទៀតស្មើសូនអត់សេរីភាពសូនសូនអត់សំណួរទី2តើមណ្ឌលអាកាសអាតម៉ូស្វែរជាអ្វីបងអូនសរសេរយ៉ាងច្បាស់ថាជាលំហនៃភពផែនដីឆ្លើយចាសំណួរមួយនេះសូមចូលរួមសេះលឺលឺចាសេះលឺលឺច្បាស់អំពៅចូលរួមសោកស្ដាយត្រីទៀតនៅសល់មួយទៀតជឿទៀតបានសូនទៀតអត់សូន
សូនទៀតចាញ់សំណួរចាខ្ញុំសូមអាចសំណួរនេះម្ដងទៀតមណ្ឌលអាកាសអាចបុកស្វាជាស្រទាប់ឧស្ម័នដែលគ្របដណ្ដប់ជុំវិញផែនដីមានកម្រាស់ប្រមាណ500គីឡូម៉ែត្រទើបចម្លើយដែលត្រឹមត្រូវសំណួរចុងក្រោយជាសំណួរដែលញាក់សាច់សេរីភាពបន្តិចតើលោកគ្រូមានអារម្មណ៍តិចមិនដែរលោកគ្រូនៅពេលដែលសំណួរចុងក្រោយលោកគ្រូភ័យអូដែរសុំឲ្យខ្ញុំក៏ភ័យដែរលោកគ្រូលើ3ឲ្យសូនឥឡូវបាន3ដូច3ដែរលោកគ្រូសុំមកមុនដែរសំណួរចុងក្រោយដែលសំណួរកាត់សេចក្តីសួរថាបាន1ស្មើតើលក្ខខណ្ឌរបស់មនុស្សឆៈមណ្ឌលជាតិផ្ដាល់ឈាមមនុស្សពេញវ័យមានសុខភាពល្អអាចបរិច្ចាគឈាមបានចាប់ពីអាយុក16ឆ្នាំដល់59ឆ្នាំខ17ឆ្នាំដល់60ឆ្នាំក20ឆ្នាំដល់65ឆ្នាំប្អូនដែលមកពីវិទ្យាល័យច្បាប់អំពើជ្រើសរើសយកចម្លើយខ17ឆ្នាំដល់60ឆ្នាំហើយអរចូលយោបានសំណួរអើយចប់សិនចប់សិនប្រកាសថាសំណួរនឹងត្រូវធ្លាប់រៀនមែនទៅដឹងវ៉ាតែតែយើងយល់ថាដូចខុសបច្ចេកទេសមិនអីទេណាញ៉ូសោះណែត្រៀមណាត្រៀមចាញ់សំណួរដែលបងអូនឆ្លើយមួយនេះគួយសេអឹមសូមចូលរួមពីបណ្ឌិតប្រាំស្មើហ្នឹងម៉ានម៉ានចេះទី1ម៉ាន1ហើយចុះខាងយើងម៉ាន8អញ្ចឹងខាងនោះម៉ានខាងនោះសរុបទាំងអស់ម៉ាន4ចុះខាងយើងម៉ាន13អញ្ចឹងចូលរួមអបអរសាទរអ្នកដែលទទួលបានជ័យលាភក្នុងសប្តាហ៍នេះគឺបងប្អូនដែលមកពីវិទ្យាល័យហើយសិស្សពូកែបន្ទាប់គឺបងប្អូនដែលមកពីវិទ្យាល័យហ៊ុនសែនសេរីភាពបាទបាទសូមបញ្ជាក់ម្ដងទៀតបើយើងនិយាយពីសមត្ថភាពកីឡាវិញណាខាងសេរីភាពគឺខ្លាំងចាជាការពិតណាស់ក្នុងកម្មវិធីរបស់យើងមកទីនេះគឺប្អូនគ្រាន់តែមកសាកល្បងសមត្ថភាពគ្នាយល់ទេចាចំពោះប្អូននិជាវិញមិនធម្មតាគាត់គឺជាសិស្សប្រកែ20នាក់ក្នុងទូទាំងប្រទេសចាផ្នែកគណិតវិទ្យាចាហើយតៃក្វាន់ដូទៀត2នាក់នេះចាអូខ្លាំងមែនតែនចាធម្មតាគឺថាយើងប្រកួតតែងតែមានឈ្នះមានចាញ់ហើយអ្វីដែលយើងចាញ់នៅក្នុងសប្តាហ៍នេះយើងនឹងជាបទពិសោធន៍របស់យើងមែនទេអូនចាគ្រាន់តែភ្លាត់ស្នៀតបន្តិចឯងក្នុងវគ្គទី1ហើយនិងវគ្គទី2កីឡាគឺខ្លាំងចាអូខេអរគុណច្រើនអូខេឥឡូវនេះសូមមតិយោបល់ខ្លះខ្លះរបស់លោកគ្រូខៀងតើមានចំណារអារម្មណ៍យ៉ាងណាចំពោះកម្មវិធីមិត្តពូកែបាទចំពោះកម្មវិធីសិស្សពូកែនៅពេលនេះគឺឃើញថាល្អមែនទែនដែលបានចូលរួមរាល់កម្មវិធីហើយការចូលរួមក្នុងកម្មវិធីពេលនេះមានពីកម្មវិធីទី1នៅក្នុងស្ទូឌីយោនោះគឺបានបង្កើតវិធីមួយគឺអានពាក្យអញ្ចឹងការអានពាក្យគឺឃើញថាល្អដោយសារបងប្អូនអាចធ្វើទៅវាមានពាក្យខ្លះត្រូវពាក្យខ្លះខុសមិនមែនពាក្យត្រូវខុសនឹងដោយសារអីទេថាត្រូវតាមវចនានុក្រមខុសតាមពាក្យនិយាយអញ្ចឹងវាអាស្រ័យលើភាសាសរសេរហើយនិងភាសានិយាយឧទាហរណ៍ដូចជាពាក្យថាបាក់ធំឬមួយក៏បាក់ធំបាទហើយជាពាក្យតម្លៃឬមួយក៏តម្លៃបាទអញ្ចឹងភាសានិយាយប្រើពាក្យថាតម្លៃប៉ុន្តែនៅក្នុងវចនានុក្រមគឺឲ្យហៅថាតម្លៃបាទនេះគឺជាបទពិសោធន៍មួយល្អហើយក៏សម្រាប់ផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់ក៏ដូចជាផ្ដាំផ្ញើដល់ទូតទាំងប្រទេសថាពាក្យខ្មែរទាំងឡាយគឺមាននៅក្នុងវចនានុក្រមរបស់សម្ដេចសង្ឃជួនណាតហើយ
ពាក់ព័ន្ធនឹងបញ្ហានេះបញ្ហានៅក្នុងស្ទូឌីយោដែលអានពាក្យពេលដែលយើងចេញមកលេងនៅខាងក្រៅណានៅកន្លែង Dreamland នេះជាកីឡាមួយហើយក៏ជាការប្រកួតប្រជែងទៅលើសំណួរនៃចំណេះទូទៅខាងក្រៅផងដែរបាទមានតាំងពីរូបវិទ្យាគីមីប្រវត្តិវិទ្យាអីជាដើមនេះក៏ជាផ្នែកមួយចូលរួមឲ្យបងប្អូនបានស្គាល់ពីសំណួរនិងចម្លើយដែលតាក់ទងទៅលើចំណេះទូទៅបាទហើយវាជាការលេងហ្គេមផងបានឆ្លើយសំណួរផងហើយការដែលយើងលេងហ្គេមនៅពេលនេះក៏ជាជំនួយដល់កម្លាំងរបស់ខ្លួនយើងផងជួយសុខភាពរបស់យើងខ្លួនយើងផងហើយបំបត្តិនៅអ្វីៗដែលជាពាក់ព័ន្ធទៅបញ្ហាគ្រឿងញៀនផ្សេងផ្សេងឬមួយក៏បញ្ហាអ្វីដែលធ្វើឲ្យមានពាក់ព័ន្ធទៅលើបញ្ហាសង្គមនេះគឺជាការល្អក្នុងការបង្កើតកម្មវិធីមិត្តភាពបាទអរគុណចាព្រោះឡៃហេងខ្ញុំជាដំបូងខ្ញុំសូមអរគុណចំពោះកម្មវិធីក្រុមទូបាយ័នដែលមានកម្មវិធី Bravo ដែលធ្វើឲ្យក្មេងចេះទាំងប្រាជ្ញាចេះទាំងកម្លាំងពលកម្មហើយមួយវិញទៀតគឺធ្វើឲ្យក្មេងយល់ដឹងនិងយុវជនទាំងអស់ទូទាំងប្រទេសយល់ដឹងពីចំណេះដឹងនិងការអប់រំនឹងការរុំហើយបញ្ជ្រាបចូលនឹងចំណេះដឹងទាំងការសរសេរទាំងការអានពាក្យអង់គ្លេសទាំងខ្មែរហើយជាចុងក្រោយខ្ញុំសូមជូនពរឲ្យស្ថានីយ៍ទូរទស្សន៍បាយ័នដំណើរការកាន់តែល្អប្រសើរជាងនេះទៀតហើយនឹងចូលរកកម្មវិធីណាដែលតាក់ទងនឹងយុវជននិងជាសិស្សដើម្បីអប់រំទាំងអស់គ្នាសូមអរគុណចាអរគុណចាឆ្លៀសនៅឱកាសនេះផងដែរយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណដល់លោកនាយកជាពេងដែលអនុញ្ញាតឲ្យលោកគ្រូវ៉ៃឡៃហេងដឹកនាំបងប្អូនមកពីវិទ្យាល័យហ៊ុនសែនសេរីភាពចូលរួមប្រកួតប្រជែងផ្នែកចំណេះដឹងនៅក្នុងសប្តាហ៍នេះបាទហើយចំណែករូបខ្ញុំបាទវិញក៏សូមថ្លែងអរគុណដល់លោកនាយកហេងសុខេងនៃវិទ្យាល័យច្បារអំពើដែលបានអនុញ្ញាតឲ្យលោកគ្រូខៀងដឹកនាំបងប្អូនឲ្យចូលរួមលេងនៅផ្ទាល់នៅក្នុងកម្មវិធីមកកាយចាឥឡូវនេះសូមជូនរង្វាន់លើកទឹកចិត្តជូនដល់បងប្អូនក្រុមដែលឈ្នះគឺទឹកប្រាក់150,000រៀលគួបជាមួយនឹងលិខិតសរសើរពីកម្មវិធី Bravo ឬក៏ Bayon TV ម្នាក់មួយសន្លឹកចំណែកឯមិត្តប្រកាយមួយក្រុមទៀតនោះគឺទទួលបានទឹកប្រាក់100,000រៀលអបអរសាទរចាឱកាសក្រោយអនុញ្ញាតឲ្យពីអ្នកប្អូនចូលរួមប្រកួតប្រជែងម្ដងទៀតតែហាមដាច់ខាតចាប់គូដដែលយើងអាចផ្លាស់ប្ដូរគូប្រកួតប្រជែងមកយើងដៃគូរបស់យើងផ្សេងឥឡូវនេះកម្មវិធីមិត្តប្រកែបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំទាំងអស់គ្នាក៏សូមថ្លែងអំណរគុណដល់មន្ទីរអប់រំយុវជននិងកីឡារាជធានីភ្នំពេញដែលអនុញ្ញាតឲ្យវិទ្យាល័យនៅក្នុងរាជធានីភ្នំពេញទាំងអស់បានចូលរួមប្រកួតប្រជែងផ្នែកចំណេះដឹងជារៀងរាល់សប្តាហ៍ក៏សូមអរគុណដល់មន្ទីរអប់រំយុវជននិងកីឡាខេត្តកណ្ដាលដែលអនុញ្ញាតឲ្យវិទ្យាល័យហ៊ុនសែនសេរីភាពបានចូលរួមប្រកួតប្រជែងនៅក្នុងសប្តាហ៍នេះហើយកុំភ្លេចចូលទៅ click like នៅលើគេហទំព័ររបស់យើងនិងមានឈ្មោះថា Bravo Bayon TV នៅលើគេហទំព័រ Facebook ដើម្បីចូលទៅ download រាល់ពាក្យថ្មីថ្មីពាក្យដែលកម្មវិធីរបស់យើងបានបង្ហោះនៅលើហ្នឹងហើយក៏មានរាល់វីដេអូឃ្លីបជារៀងរាល់សប្តាហ៍សម្រាប់បងប្អូនទាំងអស់គ្នាមានផាតផ្ព័ន្ធផាតធូផងដែរចាមួយវិញទៀតក៏សូមអរគុណដល់ Dreamland ដែលផ្ដល់នៅទីតាំងនិងអនុញ្ញាតឲ្យបងប្អូននិងក្រុមការងាររបស់យើងជិះហ្គេមលេងកំសាន្តប្លែកៗជារៀងរាល់សប្តាហ៍ផងដែរចាអរគុណហើយរាល់ព័ត៌មានទាំងអស់អាចខលមកបងសាវរីបានតាមលេខទូរស័ព្ទ0937233345អរគុណច្រើនជាចុងក្រោយនេះរូបខ្ញុំបាទចន្លងចានេះខ្ញុំមនីរតក៏សូមខន្តីអភ័យទោសដល់រាល់កំហុសខុសឆ្គងទាំងឡាយណាដែលកើតមានអចេតនាហើយយើងខ្ញុំទាំងអស់គ្នានឹងទទួលនៅចាពាក្យរិះគន់ក្នុងនៃស្ថាបនាទាំងអស់ដើម្បីកែលម្អនៅកម្មវិធីរបស់យើងឲ្យកាន់តែរីកចម្រើននិងមានន័យត
ទៅមុខទៀតឥឡូវនេះ we would like to say goodbye to all of the audience and all of the students. Let's say goodbye together. Bye bye. See you next week. Yay! Yay!